សង្សារកំពុងក្បត់គេមានប្រពៃហេតុដូចបងមិនលែងរកអ្នកផ្សេងមកជំនួសអូនទៅឆ្លើយតបទៅគេរួចមួយទៅឯម្នាក់ឯងតាមទង្វើណែងខំប្រឹងទុកមកអស់ខ្លួនមិនខឹងគេដែរសួរបងដឹងយ៉ាងទេស្ងួនគឺបងមិនអាចរួចគ្មានអូបងឈាមថាអស់ពីចិត្តគ្មានសល់អ្វីសម្រាប់ខ្លួនទេទោះបីអូនពិតបងមិនស្មើរួចគេសុំតែម្យ៉ាងគុំទៅណាចោលបងធ្វើយ៉ាងម៉េចបើបងបងភ្លេចបងភ្លេចអូនមិនបានត្រឹមហាមចិត្តមិនអោយក្បែរក៏បងកែមិនបានផងលុបនួនល្អមិនបាត់ពីចិត្តលុបអាទឹកមិនអស់ពីខ្លួនអោយភ្លេចខ្លួនដូចអោយភ្លេចដកដង្ហើមសុំត្រឹមតែមួយនាទីព្រៃស្រឡាញ់បងឲ្យតែអូននៅទុកបងជាមនុស្សម្នាក់ក្នុងបេះដូងពេញចិត្តសម្រាប់ជីវិតមនុស្សម្នាក់នេសម្រាប់ជី